ជម្រាបសួរបងប្អូនជនរួមជាទាំងអស់គ្នានេះគឺជាការដ្ឋានលាងសាច់ខុសច្បាប់មួយកន្លែងដែលស្ថិតនៅទីតាំងកោះស្មាច់នេះខេត្តកោះកុងដែនជម្រកសត្វព្រៃតតៃដោយការពារដោយច្បាប់ជាតិនិងអន្តរជាតិជាថ្មីថ្មីនេះលោកមេងសធិរាជាអ្នកនាំពាក្យរបស់ក្រសួងរ៉ែនិងធម្មពលបានថ្លែងទៅកាន់សារព័ត៌មានក្នុងស្រុកថាការដ្ឋានដែលកំពុងតែសាងសង់ត្រូវតែរុះរើជាបន្ទាន់ដោយមិនឲ្យមានការសាងសង់នៅនឹងកន្លែងផ្សេងទៀតបានទេអស់រយៈពេល71ខែមកហើយយើងមិនឃើញមានមន្ត្រីក្រសួងណាមករុះរើទីតាំងនេះទេហើយសកម្មភាពរបស់ក្រុមហ៊ុននៅតែបន្តដដែលដោយមិនមានការខ្វាយខ្វល់ឬក៏ខ្លាចញញឹតពីការសម្រេចចិត្តរបស់ក្រសួងបន្តិចឡើយពួកយើងជាប្រជានេសាទសូមមានសំណួរមួយសួរទៅកាន់ឯកឧត្តមសុយសែមនិងឯកឧត្តមសៃសំអាតថាតើក្រសួងមានអំណាចគ្រប់គ្រាន់ដើម្បីរុះរើការដ្ឋាននេះទេឬក៏ក្រុមហ៊ុនមានអំណាចលើសពីក្រសួងទៅទៀតសូមអរគុណ